សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តអត្ថបទថ្មីនេះគឺមានចំណងជើងថាលោកអុកញ៉ាអ៊ុចសម្បត្តិស្ថាបនិកក្រុមហ៊ុនគ្រួសារកក់ក្ដៅនិងម្ចាស់ហាងអិនខេមូលីកា បានឧបត្ថម្ភស្រោមដៃអាល់កុលនិងជែលលាងដៃជូនដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ-19 នៅថ្ងៃទី14ខែមេសាឆ្នាំ2020អាយុដំឧត្តមសេនីយ៍ឯកសថេតអគ្គស្នងការរងនិងជាស្នងការឆ្នាំនគរបាលរាជធានីភ្នំពេញសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានយកមាស់ ស្រោមដៃអាល់កុលនិងជែលលាងដៃសម្រាប់មេរោគរួមជាមួយនឹងសម្ភារៈមួយចំនួនទៀតជូនដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីចូលរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ-19ទី1លោកអុកញ៉ាអ៊ុចសម្បត្តិស្ថាបនិកក្រុមហ៊ុនគ្រួសារកក់ក្ដៅបានជួយឧបត្ថម្ភស្រោមដៃចំនួន5000គូទី2លោកស្រេងហុងនិងលោកស្រីលឹមសុធាបានជួយឧបត្ថម្ភម៉ាស់ចំនួន 12,500 ចា៎ស្រោមដៃចំនួន5,000 គូនិងទឹកអាល់កុលចំនួន300 លីត្រទី3លោកហុងមេនុនចា៎និងលោកស្រីអឿនមូលីកាម្ចាស់ហាងអិនខេមូលីកាប៊ីយូធីត្រេដីងចា៎ខូអិលធីឌីបានជួយឧបត្ថម្ភម៉ាស់ចំនួន5,000ម៉ាស់ស្រោមដៃចំនួន600គូ និងទឹកអាល់កុលលាងដៃចំនួន600ដបសរុបសម្ភារៈដែលបានទទួលពីសប្បុរសជនមាន16,500ម៉ាស់ស្រោមដៃចាគឺ15,500គូអាល់កុលចំនួន3 លីត្រនិងទឹកសម្រាប់មេរោគចំនួន600ដបសូមជម្រាបថាគិតត្រឹមម៉ោង8ព្រឹកថ្ងៃទី14ខែមេសាឆ្នាំ2020នេះ យើងពំរកឃើញអ្នកជំងឺកូវីដ-19ករណីថ្មីចាសរុបប្រទេសយើងមានចំនួន 122ករណីដដែលនិង 14ករណីជាសះស្បើយសរុប 91អ្នកស្លាប់គ្មានចាសបើយោងទៅតាមការបញ្ជាក់ពីនាយកដ្ឋានប្រយុទ្ធនឹងជំងឺកូវីដ-19 ចាស CDC នេះព្រឹកមិញនេះ ប្រភពដដែលបានបន្ថែមទៀតថាយើងរកឃើញភស្តុតាងបញ្ជាក់ថាមានអ្នកឆ្លងសហគមន៍តែនៅទំហំតូចព្រោះអ្នកជំងឺរកឃើញថ្មីៗនេះរហូតពេលនេះពុំរកឃើញប្រភពចម្លងដូច្នេះសូមបងប្អូនបន្តប្រយ័ត្នជាប់ជានិច្ចដោយធ្វើអនាម័យនៅឃ្លាតឆ្ងាយពីគ្នាមិនចេញក្រៅផ្ទះបើមិនចាំបាច់យើងបានធ្វើតេស្តសរុប 9,153 ព័ត៌មានបន្ថែមសូមទំនាក់ទំនងចាលេខ115ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរង់ចាំតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមគោរពលា